Hey, saya tak ni ni mat saya saya kom kan video ថ្មីរបស់ខ្ញុំបាទផងដែរអញ្ចឹងវីដេអូថ្ងៃហ្នឹងគឺខ្ញុំមានវីដេអូថ្មីមួយគឺប្លែកពីរដងដោយសារតែរដងខ្ញុំធ្វើវីដេអូអំពីការ design រូបភាពទាក់ទងទៅនឹង Photoshop ហើយនឹងក៏ដូចជា website មួយចំនួនផងដែរក៏ប៉ុន្តែវីដេអូថ្ងៃហ្នឹងគឺប្លែកបន្តិចគឺទាក់ទងទៅនឹងបញ្ហា COVID-19 នៅក្នុងពេលបច្ចុប្បន្ននេះគឺក្នុងខ្ទង់ខែ3ហ្នឹងអ្នកគ្នាបើសិនតែអ្នកគ្នាកលេចមើលទៅខាងក្រោយគឺជញ្ជាំងរបស់ខ្ញុំក៏រៀងអត់សូវស្អាតតិចវាមានជាប់ជាស្គុតអីចឹងដោយសារតែខ្ទង់ជាម្សិលមិញឬម្សិលមួយថ្ងៃដូចជាម្សិលមួយថ្ងៃបងស្រីម្នាក់គាត់នៅស្នាក់បន្ទប់ចិត្តខ្ញុំគាត់សុំដូរបន្ទប់ដោយសារតែគាត់មានបងរបស់គាត់ចូលមកបន្ទប់ហ្មងគឺគាត់គឺបន្ទប់របស់គាត់គឺនៅកណ្ដាលអញ្ចឹងនៅគៀនហើយខ្ញុំនៅកណ្ដាលហើយបន្ទប់មួយទៀតគឺបងគាត់ដែលសាអញ្ចឹងគាត់សុំខ្ញុំដូរទៅបន្ទប់ឲ្យជិតគ្នាអញ្ចឹងហើយខ្ញុំក៏បានមើលបន្ទប់ដែលសារថាជុំដល់ទៅឃើញបន្ទប់នឹងអញ្ចឹងហើយវារៀងអត់ស្អាតស្អាតដែរអត់អីទេអ្នកគ្នាដោយសារថាខ្ញុំបានប្រាប់ម្ចាស់បន្ទប់ឲ្យគាត់នឹងរៀបចំគាត់ថាគាត់នឹងលេបពណ៌ថ្មីឲ្យខ្ញុំគឺគាត់ថានឹងលេបពណ៌សឲ្យអញ្ចឹងនឹងឲ្យសង្ឃឹមថាស្អែកគាត់គាត់នឹងលេបឲ្យទៅចុះហើយឆាប់បានលេបទៅចុះអញ្ចឹងវីដេអូរបស់ខ្ញុំថ្ងៃហ្នឹងគឺនិយាយអំពីការ scan barcode បានថា QR code សំទោសគឺ QR code បានថាយើង check in ចុះឈ្មោះគឺយើង check in បានថាយើងចុះឈ្មោះដើម្បីទប់ស្កាត់ជំងឺ COVID-19 នៅក្នុង website របស់ក្រសួងក៏ដូចជាក្រសួងសុខាភិបាលផងដែរនៅក្នុងហ្នឹងគឺ website ហ្នឹងគឺខ្ញុំនឹងដាក់ link នៅខាងលើ screen ខាងលើឲ្យអ្នកនរឃើញគឺវារបៀបភ្ជាប់អីហ្នឹងរបៀបភ្ជាប់ហើយរបៀប scan អីខ្ញុំនឹងប្រាប់នៅខាងចុងវីដេអូដោយសារតែហ្នឹងគឺដោយសារតែមានមិត្តភ័ក្តិក៏ដូចជាបងប្អូនមួយចំនួនគាត់និយាយច្រឡំថាការដែលយើង scan QR code ហ្នឹងឬក៏ចុះឈ្មោះហ្នឹងគឺបានបញ្ជាក់ថាយើងបានពិនិត្យសុខភាពរបស់យើងថាយើងអត់មានជំងឺ COVID-19 អីឬក៏យើងអត់មានជំងឺ COVID-19 អីចឹងក៏ប៉ុន្តែអ្វីដែលខ្ញុំចង់ធ្វើនេះចង់ប្រាប់ពួកគាត់ថាហ្នឹងគឺមិនមែនតែគឺការដែលយើងចុះឈ្មោះហ្នឹងគឺបានតែយើងបានបំពេញបែបបទមួយចំនួនឬក៏ស្នើសុំចុះឈ្មោះហ្នឹងដើម្បីឲ្យយើងខាងក្រសួងសុខាភិបាលហ្នឹងគាត់ណូតឈ្មោះយើងទុកថាយើងបានចុះឈ្មោះហើយយើងបានត្រួតពិនិត្យថាយើងនឹងដើម្បីឲ្យគាត់នឹងរៀបចំជាឈ្មោះចូលទៅក្នុង system នៃ database របស់ខាងក្រសួងសុខាភិបាលអញ្ចឹងដើម្បីឲ្យគាត់ងាយស្រួលថាប្រសិនបើយើងបានធ្វើចិត្តតល័យសាក់អីគាត់នឹងណូតទុកឈ្មោះយើងនៅក្នុងបញ្ជីរបស់យើងនៅក្នុងហ្នឹងដោយសារតែមានមិត្តភ័ក្តិឬក៏បងប្អូនមួយចំនួនគាត់យល់ច្រឡំអញ្ចឹងទើបខ្ញុំធ្វើវីដេអូនេះឡើងទី1គឺការ scan QR code ហ្នឹងគឺវាទាក់ទងទៅនឹងការគ្រប់គ្រងទិន្នន័យរបស់ក្រសួងឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថាប្រជាជនមួយប្រទេសទេប៉ុន្តែខ្ញុំឧទាហរណ៍នៅក្នុងមនុស្ស10នាក់15នាក់ឧទាហរណ៍15នាក់អញ្ចឹងបើសិនជាមនុស្ស15នាក់ហ្នឹងគាត់បានចុះឈ្មោះទាំងអស់នៅក្នុងហ្នឹងហើយគាត់ក្នុងមនុស្ស15នាក់ហ្នឹងគាត់ទៅធ្វើការកន្លែងផ្សេងហើយកន្លែងស្ថាប័នមួយចំនួនហ្នឹងគឺគាត់បានស្នើសុំ QR code ដើម្បីទុកឲ្យបុគ្គលិកឬក៏អតិថិជនរបស់គាត់ហ្នឹងចូលទៅដើម្បី scan QR code ហ្នឹងដើម្បី scan QR code ទៅដើម្បីបញ្ជាក់ថាគាត់នឹងបានចុះឈ្មោះនៅក្នុងក្រសួងសុខាភិបាលឬនៅក្នុង website មួយហ្នឹងបើសិនបើគាត់ scan ទៅមានលក្ខណៈធម្មតាបានថាគេថាពីស្ថានភាពបើគាត់នឹងធម្មតាហ្នឹងគឺគាត់ឲ្យចូលដោយសារថាបើសិនបើ scan ទៅមានពណ៌ក្រហមឬពណ៌អីផ្សេងអាហ្នឹងគឺបានន័យថាឈ្មោះហ្នឹងក្នុងចំណោម15នាក់ហ្នឹងគឺមានផ្ទុក COVID-19 ឬក៏ធ្លាប់ធ្វើចិត្តតល័យសាក់អីអញ្ចឹងខាងក្រុមហ៊ុនឬក៏ស្ថាប័នហ្នឹងគឺគាត់អត់ឲ្យចូលទេគាត់នឹងតាក់ទងទៅខាងក្រសួងឬក៏ក្រសួងគាត់មកផ្ទាល់ដើម្បីយកម្នាក់ហ្នឹងទៅធ្វើចិត្តតល័យសាក់ឬក៏យកទៅព្យាបាលអ
អញ្ចឹងដោយសារថាបើសិនបើយើងធ្វើចិត្តឡៃសាបើរំអ្នកហ្នឹងគឺគាត់តទៅ scan នៅកន្លែងណាក៏ឃើញថាវាមានពណ៌ក្រហមលោតដែរតែយើងស្ថានភាពជំងឺរបស់យើងគឺអត់ធម្មតាទេអញ្ចឹងបើយើងធម្មតាគឺ scan ទៅវាដាក់ថាសុខភាពយើងគឺធម្មតាហ្នឹងហើយរបៀបភ្ជាប់ទៅទៀតខ្ញុំនឹងបង្ហាញទៅកាន់អស់គ្នាគឺដំបូងយើងត្រូវមានកម្មវិធី QR code ឬក៏យើងអាចចូលទៅក្នុង website ផ្ទាល់ក៏បានដែរដោយសារទូរស័ព្ទខ្ញុំវាមានQR code ស្រេចអញ្ចឹងខ្ញុំនឹងបើក QR code ដើម្បី scan បង្ហាញដល់អ្នកគ្នាដំបូងយើងឧទាហរណ៍ខ្ញុំ scan QR code អញ្ចឹងនេះខ្ញុំអាចដាក់ទៅវានឹង load ទៅរក website នៅកន្លែងនេះនៅខាងក្រោមកន្លែងនេះខ្ញុំចុចលើវាទៅចាំតិចទៅបើដំបូងយើងដោយសារតែទូរស័ព្ទខ្ញុំហ្នឹងវាបានខ្ញុំបានបញ្ចូល scan លើកមុនហើយអញ្ចឹងវាគ្រាន់តែយើង scan ហើយវា load ទិន្នន័យឲ្យស្រេចសម្រាប់អ្នកទាំងគ្នាដែលទៅ scan មុនដំបូងគឺវាឲ្យយើងគឺវាតម្រូវឲ្យយើងបញ្ចូលលេខទូរស័ព្ទជំនាញទី1គឺបញ្ចូលលេខទូរស័ព្ទ scan QR code ឬក៏វា URL ដែលខ្ញុំដាក់លើ screen នៅខាងលើហ្នឹងហើយជំនាញទី2គឺបញ្ចូលលេខទូរស័ព្ទហើយទី3គឺវាលេខកូដ6ខ្ទង់ដែលខាងwebsite មួយហ្នឹងគឺផ្ញើមកឲ្យអញ្ចឹងវានឹងដំណើរការតែយើងបានចុះឈ្មោះហ្នឹងបានជោគជ័យអូខេកន្លែងហ្នឹងគឺវានឹងបានបញ្ជាក់ថានេះគឺកន្លែងហ្នឹងគឺរោងពុម្ពមហាលាភ copy and printing house អាហ្នឹងគឺជាកន្លែងមួយស្ថាប័នមួយកន្លែងទៀតបើសិនជាយើងទៅកន្លែងមួយទៀតបានតែបញ្ជាក់ថាយើងបានទៅដល់កន្លែងណាគឺវា note ទុកទិន្នន័យនៅក្នុងនឹងតែម្ដងហ្នឹងហើយការ scan គឺវាងាយស្រួលទេគ្រាន់តែយើងភ្ជាប់តែម្ដងហើយយើង scan បានរហូតអញ្ចឹងយើងបាក់បញ្ចូលលេខទូរស័ព្ទ2ទៅ3ដងឲ្យតែយើងអាចភ្ជាប់តែម្ដងគឺយើងអាចនឹងបានដែរអរគ្នាហ្នឹងហើយអរគ្នាគឺខ្ញុំចង់បញ្ជាក់ថាការ scan QR code ហ្នឹងមិនមែនយើងធ្វើឡើងដើម្បីយើងអាចត្រួតពិនិត្យសុខភាពរបស់យើងថាយើងមិនមានទុក COVID-19 អីទេគ្រាន់តែថាយើងបានបំពេញកាតព្វកិច្ចមួយដើម្បីចូលរួមចំណែកទប់ស្កាត់ជាមួយ COVID-19 គឺយើងចូលរួមដើម្បីឲ្យក្រសួងសុខាភិបាលនឹងគ្រប់គ្រងទិន្នន័យថាអ្នកណាខ្លះបានធ្វើចិត្តថ្លៃសាក់ទៅហើយទៅណាទៅណីទៅកុំឲ្យវាឧទាហរណ៍ថាយើងមានផ្ទុក COVID-19 ហើយបរិបទម្នាក់ហ្នឹងគឺទៅកន្លែងផ្សេងទៀតគឺគេអាចដឹងព័ត៌មានថាគាត់បានទៅកន្លែងណាខ្លះឧទាហរណ៍ថាទៅកន្លែងស្ថាប័នមួយគាត់ scan ទៅវានឹង note ទុកនៅក្នុង system របស់ក្រសួងសុខាភិបាលទៅកន្លែងមួយទៀតវានឹង note ទុកទៀតហើយទៅកន្លែងផ្សេងទៀតវានឹង note ទុកទៀតហើយហ្នឹងគឺស្រួលដើម្បីក្រសួងសុខាភិបាលគាត់ងាយស្រួលប្រមូលទិន្នន័យហើយមួយទៀតអាហ្នឹងប្រសិនបើយើងបាន scan យើងបំពេញលេខទូរស័ព្ទត្រឹមត្រូវយើងទៅកន្លែងណាក៏យើងត្រូវលេខទូរស័ព្ទតែមួយអាហ្នឹងគឺវាត្រឹមត្រូវប្រសិនបើយើងទៅកន្លែងផ្សេងយើងដាក់ទូរស័ព្ទផ្សេងទៅកន្លែងផ្សេងទៀតយើងដាក់ទូរស័ព្ទផ្សេងហើយទៅប្រសិនបើមួយទៀតបើយើងទៅហើយយើងអត់ scan អាហ្នឹងក៏ក្រសួងសុខាភិបាលក៏អត់អាចគ្រប់គ្រងទិន្នន័យនឹងបានច្បាស់លាស់ដែរដោយសារថាបើយើងទទួលទិន្នន័យបានដូចថាយើងបាន scan QR code ហើយយើងបំពេញលេខទូរស័ព្ទហើយទទួលបានទិន្នន័យជាលក្ខហ្នឹងទៅគាត់អាចគ្រប់គ្រងទិន្នន័យនឹងបានបើសិនបើយើងថ្ងៃនេះយើងទៅច្រឡំ scan ហើយកន្លែងផ្សេងទៀតយើងអត់ scan ហើយអាហ្នឹងគឺគាត់គ្រប់គ្រងទិន្នន័យបានតាកន្លែងដែលយើង scan ទេបើសិនបើយើងអត់ scan នៅកន្លែងផ្សេងឬក៏ស្ថាប័នផ្សេងដែលគាត់អត់បានស្នើសុំ QR code ដើម្បីទុកឲ្យបុគ្គលិកឬក៏អតិថិជនគាត់ scan អាហ្នឹងគឺគាត់ខាងក្រសួងសុខាភិបាលគឺគាត់អត់អាចគ្រប់គ្រងទិន្នន័យនឹងបានទេអញ្ចឹងគឺខ្ញុំចង់បញ្ជាក់ថាអញ្ចឹងហ្នឹងអ្នកនរគ្នាវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបើសិនអ្នកនរគ្នាគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍សូមកុំភ្លេចចុច like ហើយនិង Subscribe ផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកនរគ្នានៅវីដេអូក្រោយបាយបាយ